ពីលូកាចំពុកទី13បានពិពណ៌នាអំពីហេតុការណ៍មួយនិងរឿងប្រស្នាដែលព្រះយេស៊ូវបានមានបន្ទូលទាក់ទងនឹងហេតុការណ៍នោះថ្ងៃនេះយើងនឹងពិនិត្យមើលហេតុការណ៍ទាំងពីរនេះជាមួយគ្នាដំបូងគឺហេតុការណ៍ដែលបានកើតឡើងនៅក្នុងសាលាប្រជុំវាជាថ្ងៃឈប់សម្រាកព្រះយេស៊ូវបានគង់នៅទីនោះដើម្បីបង្រៀនព្រះបន្ទូលហើយមានប្រជាជនកំពុងស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គនៅម្ខាងទៀតក៏មានស្ត្រីម្នាក់ដែលបានរងទុក្ខដោយសារជំងឺអស់រយៈពេល18ឆ្នាំគេបាននិយាយថានាងមានជំងឺឆ្អឹងខ្នងដែលធ្វើឲ្យខ្នងរបស់នាងកោងដែលមិនអាចឲ្យនាងតម្រង់ខ្លួនបានសូម្បីតែបន្តិចព្រះយេស៊ូវបានទតឃើញស្ត្រីនោះហើយមានបន្ទូលថានាងអើយនាងបានរួចពីជរាពិការហើយនៅពេលដែលព្រះអង្គបានប៉ះស្ត្រីនោះនាងក៏តម្រង់ខ្លួនត្រង់ភ្លាមហើយនាងក៏សរសើរដំកើងព្រះជាម្ចាស់មេដឹកនាំសាលាប្រជុំមានកំហឹងដែលព្រះយេស៊ូវបានធ្វើការប្រោសឲ្យជាក្នុងថ្ងៃឈប់សម្រាកប៉ុន្តែព្រះយេស៊ូវមានបន្ទូលថាទោះបីជាក្នុងថ្ងៃឈប់សម្រាកក៏ដោយក៏ព្រះអង្គត្រូវតែរំដោះមនុស្សម្នាក់ដែលត្រូវបានចោទចំណងអស់រយៈពេល18ឆ្នាំដែរមនុស្សដែលស្ដាប់ព្រះបន្ទូលទាំងអស់បានអរសប្បាយចំពោះអ្វីដែលព្រះយេស៊ូវបានធ្វើព្រះយេស៊ូវបានទតមើលជុំវិញទៅកាន់ប្រជាជនហើយទ្រង់នឹកគិតអំពីនគរព្រះអង្គបានសួរពួកគេថាតើនគរព្រះធៀបដូចជាអ្វីតើត្រូវយកអ្វីមកផ្ទឹមនឹងនគរនោះហើយបានរឿងប្រស្នាពីរឲ្យពួកគេស្ដាប់ទី1គឺរឿងបុរសម្នាក់ដែលបានដាំគ្រាប់ពូជនៅក្នុងសួនច្បារខណៈពេលដែលមនុស្សទូទៅដាំផ្កាស្អាតៗឬដើមឈើដ៏ស្រស់ស្អាតនៅក្នុងសួនរបស់ពួកគេបុរសនោះនៅក្នុងប្រស្នារបស់ព្រះយេស៊ូវត្រូវបានគេនិយាយថាបានដាំគ្រាប់ពូចម្យ៉ាងគ្រាប់ពូជនោះគឺជាគ្រាប់ពូជមួយក្នុងចំណោមគ្រាប់ពូជដែលតូចជាងគេបំផុតប៉ុន្តែគេបាននិយាយថាគ្រាប់ពូជដែលដាំនៅក្នុងសួននោះបានដុះលូតលាស់ទៅជាដើមឈើតើអ្នកប្រហែលជានៅចាំរឿងប្រស្នាអំពីពួកសត្វព្រោះដែលព្រះយេស៊ូវបានមានបន្ទូលដែរឬទេនៅក្នុងរឿងប្រស្នានោះព្រះយេស៊ូវមានបន្ទូលថាគ្រាប់ពូជខ្លះមិនបានបង្កើតផលទេប៉ុន្តែគ្រាប់ខ្លះទៀតបានធាក់ទៅលើដីល្អហើយបង្កើតផលបាន30, 60 ឬ100ដងទោះជាយ៉ាងណាក៏ដោយយើងមិនអាចដឹងបានទេថាគ្រាប់ពូជដែលដាំនៅក្នុងសួននោះបង្កើតផលបានប៉ុន្មានទេព្រះយេស៊ូវគ្រាន់តែមានបន្ទូលថាគ្រាប់ពូជតូចនោះបានដុះលូតលាស់រហូតដល់ទៅជាដើមឈើតាមពិតទៅទោះបីជាគ្រាប់ពូជនោះលូតលាស់ខ្លាំងប៉ុណ្ណាក៏ដោយក៏វាមិនអាចធំដូចដើមឈើធម្មតាបានឡើយប៉ុន្តែតើអ្នកដឹងទេថាមានអ្វីកើតឡើងចំពោះគ្រាប់ពូជដែលត្រូវបានគេនិយាយថាបានដុះធំដូចជាដើមឈើនោះគេបាននិយាយថាវាបានคล้ายទៅជាកន្លែងដ៏ធំទូលាយដែលបក្សីហោះហើរលើមេឃបានមកធ្វើសម្បុកនិងសម្រាកបាននគរព្រះប្រៀបដូចជាគ្រាប់ពូជតូចមួយដែលដុះលូតលាស់យើងមិនអាចដឹងថាវានឹងលូតលាស់យ៉ាងណាឬវាធំប៉ុណ្ណានោះទេជួនកាលនៅពេលយើងដាំគ្រាប់ពូជដោយសង្ឃឹមថានឹងប្រមូលផលវាអាចនឹងដុះទៅជាដើមឈើដែលផ្ដល់ជម្រកសម្រាប់បក្សីធ្វើសម្បុកទៅវិញបន្ទាប់មកព្រះយេស៊ូវបានប្រាប់យើងរឿងមួយទៀតព្រះអង្គមានបន្ទូលថានគរព្រះប្រៀបដូចជាដំបែដែលស្ត្រីម្នាក់យកទៅលាយនឹងម្សៅ3រង្វាល់នៅពេលធ្វើនំប៉័ងប្រសិនបើអ្នកបន្ថែមដំបែទៅក្នុងម្សៅនោះនឹងដើរឡើងយើងមិនអាចដឹងបានថាម្សៅនោះនឹងក្លាយជានំប៉័ងប្រភេទអ្វីនោះទេប៉ុន្តែជាមួយនឹងម្សៅដែលឡើងពេញលេញនោះនំប៉័ងរាប់មិនអស់អាចត្រូវបានផលិតឡើងស្ត្រីដែលយើងបានជួបនៅក្នុងសាលាប្រជុំនោះប្រហែលជាមើលទៅមនុស្សទូទៅថាជារឿងតូចតាចដោយគ្រាប់ពូជតូចនោះឬពេលខ្លះដូចជាដំបែដែលគ្មានន័យទោះបីជាយ៉ាងណាក៏ដោយនៅក្នុងនគរព្រះស្ត្រីនោះនឹងលូតលាស់ដោយគ្រាប់ពូជតូចដែលបានដុះលូតលាស់ដូច្នោះដែរបក្សីនឹងមកទុំនៅលើនាងហើយក៏ដូចជាដំបែដែរនាងនឹងធ្វើឲ្យនំប៉័ងដោឡើងនៅក្នុងខ្លួនយើងម្នាក់សុទ្ធតែមានសក្តានុពលនិងការរំពឹងទុកយ៉ាងពេញលេញដើម្បីបង្កើតអ្វីថ្មីដូចជាគ្រាប់ពូជតូចនោះនិងដំបែដែលព្រះជាម្ចាស់បានបង្កើតមកនគរដែលព្រះជាម្ចាស់បានប្រទានមកដល់យើងគឺជាពិភពលោកមួយដែលពោរពេញដោយអ្វីដែលហួសពីការស្រមើស្រមៃ